ាបឈ្មោះលឹមភត្រានៅភូមិមន្សៃរៀកឃុំមន្សៃរៀកក្រុងកំរងខេត្តរតនមានជ័យពិតជាបានត្រូវរង្វាន់ពីស្រាបៀរកែនស្បឺតលេខរៀង117ពិតប្រកបមែនជាយក្រុមហ៊ុនស្រាបៀរកែនស្បឺតបានរកឃើញអតិថិជនកំពុងសំណាងមួយរូបទៀតហើយដែលបានកោះក្រវ៉ាត់កំប៉ុងស្រាប៊ីហ្គិនស្បឺកឈ្នះរថយន្ត Forenger ស៊េរីឆ្នាំ2023លេខរៀងទី117គឺលោកលំភត្រាបច្ចុប្បន្នក៏រស់នៅភូមិបនសៃរៈឃុំបនសៃរៈស្រុកសំរោងខេត្តឧដុង្គមានជ័យក្រុមការងារបានដឹករថយន្តនិងប្រកល់ជូនដល់អតិថិជនកំពុងសំណាងកាលពីថ្ងៃទី8ខែមេសាឆ្នាំ2023ដល់មកកម្មចន្ទដល់ផ្ទះរបស់អតិថិជនតែម្ដងក្រោមបរិយាកាសសប្បាយរីករាយGensburg ផលិតដោយអ្នកជំនាញជនជាតិអាឡឺម៉ង់ឆ្ងាញ់កម្រិតពិភពលោកថែមទាំងឈ្នះរង្វាន់យក្សរថយន្តថ្មី Forenger 200គ្រឿងនិងម៉ូតូធំ Yamaha FZ 2000គ្រឿងព្រមទាំងឈ្នះរង្វាន់ដុល្លារសុទ្ធជាច្រើនសន្ធឹកសន្ធាប់និងស្រាប៊ី Gensburg ច្រើនរង្វាន់ទៀតអ្នកលក់ស្រាប៊ី Gensburg ដល់អ្នកឈ្នះរង្វាន់និងទទួលបានរង្វាន់ផងដែរជាស្រាប៊ី Gensburg រង្វាន់យក្សស្រាប៊ី Gensburg ផ្ដល់ឲ្យឈ្នះទាំងអ្នកលក់ទាំងអ្នកទិញរង្វាន់ជាច្រើនពីស្រាប៊ី Gensburg កំពុងស្ថិតនៅលើទីផ្សារក្បែរដៃរបស់លោកអ្នករាល់អតិថិជនដែលមានសំណាងឈ្នះរង្វាន់ពីស្រាប៊ី Gensburg សូមរក្សាទុកទាំងក្រវិលនិងសំបកកំប៉ុងដើម្បីបដូរយករង្វាន់សូមពិសារដោយការទទួលខុសត្រូវនាងខ្ញុំសុជាតាពីកម្មវិធី60